បាទនេះបាទព្រមសំណាងបងប្អូនបាទបាយកាប់គេលេខគេលេខទី3ឥឡូវអូកាឡាកោបាយកាប់បាទបាយចាប់ជាងជីម៉ូតូមកកាឡាកោបាយចាប់ជីឡានអូយអូយតាក់ស៊ីបាយអឺនេះរត់ទៅអត់ទេអត់ទេបាយអេ